ណាព្រះអង្គសម្ដែងពធថាម៉េចញាតិញោមបត្តពរានុភាវេនមេត្តាបេតាប្រមញ្ចរេប្រហេតុដូច្នោះហើយបានជាមេដានិងបៃតារមែងរួចចាកទីដ៏ថោកទាបដោយអនុភាពដែលបានពេញក្នុងបាននិងគ្រាន់តែព្រះសម្មាសម្ពុទ្ធពោលពីគាថាអនុភាពដែលបានដាក់បាតនេះញាតិញោមអានិសង្សអាចយោងសណ្ដោងញាតយើងនៅក្នុងសង្សារវដ្តនេះដើម្បីដែលធ្លាក់ទៅនៅក្នុងទីដែលមិនសមគួរណាឲ្យមកបានកើតជាមនុស្សអីចឹងទៅបើហើយធ្វើបុណ្យជាមួយអ្នកណាញាតិញោមណាធ្វើបុណ្យជាមួយអ្នកដែលមានសិលបើហើយអ្នកដែលមានសិលហ្នឹងគឺអ្នកណាគឺព្រះសង្ឃសាវកចឹងទៅចឹងបានព្រះសង្ឃរាល់ថ្ងៃនេះបានបុកនៅក្នុងវត្តអារាមអីហ្នឹងគឺព្រះសង្ឃព្យាយាមណាញាតិញោមព្យាយាមណាការដិតនៅកម្ដៅនៃកិលេសហ្នឹងគឺសេចក្តីជាប់ជំពាក់អីច្រើនរក្សាសិលហ្នឹងគឺថាសិលបុគ្គលដែលធ្វើសិលឲ្យស្អាតបុគ្គលញ៉ាំងនៅសេចក្តីជ្រះថ្លាការប្រកាន់ភ្ជាប់មុំនៅណាសព្រមចរយៈធัวហ្នឹងគឺថាធ្វើឲ្យស្អាតតែពេលណាដែលយើងបុគ្គលដែលមានសិលធ្វើឲ្យមនុស្សម្នាហ្នឹងស្រឡាញ់ចូលចិត្តនិងគោរពបូជាបើទី2គឺអានិសង្សសិលដើម្បីបានជាបច្ច័យដើម្បីធ្វើយ៉ាងណាឲ្យងាយស្រួលណាដើម្បីរមែងរួចចាកនៅសេចក្តីទុក្ខណាផ្សេងផ្សេងអញ្ចឹងទៅបងណាហើយមួយទៀតណាបុគ្គលដែលមានសិលណាអាចសង្គ្រោះបើសង្គ្រោះញាតិយើងហ្នឹងណាសង្គ្រោះញាតិយើងទៅណារួចចាកនៅទីដែលថោកទាបហ្នឹងណាសណ្ដោងគាត់តែនឹកឃើញថាអូញាតិខ្ញុំកណាមានសិលអីចឹងទៅណាសង្គ្រោះញាតិយើងអីបានទៀតបងណែញាតិញោមពុទ្ធបរិស័ទកុំភ្លេចព្រះអង្គសម្ដែងសុខោបញ្ញសៈអច្ចយោក្នុងគាថារបស់ព្រះសម្មាសម្ពុទ្ធថាណាសុខោបញ្ញសៈអច្ចយោការសន្សំបុណ្យមិនមែនតិចដូច្នេះអញ្ចឹងញាតិញោមពុទ្ធបរិស័ទទោះបីជាយើងបានមកដល់នៅទឹកដីអឺរ៉ុបខ្មែរច្រើនយើងអ្នកកាន់នៅពុទ្ធសាសនាហើយសពថ្ងៃនេះមានព្រះសង្ឃនៅណាគង់វងនៅឡើយទេបើអញ្ចឹងគឺការដាក់បាតហ្នឹងញាតិញោមកុំភ្លេចណាញាតិញោមណាមួយអង្គមកៈម៉ាសេនមួយអង្គកៈម៉ាសេនហ្នឹងគឺថាដើម្បីជាបច្ច័យណាដើម្បីញ៉ាំងនៅណាព្រះសង្ឃហ្នឹងបានសម្រេចនៅគុណធម៌ច្រើនបើព្រះសង្ឃមានណាថវិកាអីចឹងទៅព្រះសង្ឃអាចសិក្សាញាតិញោមសិក្សារៀនសូត្រពធអីចឹងទៅមានចំណេះចេះដឹងទៅអាចបញ្យល់ទៅដល់ពុទ្ធបរិស័ទអីបានបើ។